បើប្រពន្ធមួយថ្ងៃអញ្ចឹងណាមួយថ្ងៃនៅទទួលយកវិញបានអត់ ខ្ញុំអត់យល់បងអត់យល់ទេ បើ គេអត់យកណែ បើគាត់មិនយកខ្ញុំយកសង្សារខ្ញុំទៅ យកសង្សារវិញហ៎ ចា អើគេមិនយកយកសង្សារអាបងប្រុសនេះឥឡូវគេថាប្តីគេអត់យកគេយកណៃណាណៃប្រាប់ទទួលទេបើ យកមិនកើតបងបើគាត់មានប្តីណា មិនប្តីណា បាទយកអត់កើតទេខ្ញុំសុខចិត្តទៅទៅផ្ទះខ្ញុំវិញ បងសារព័ត៌មាននិយាយថាឥឡូវខ្ញុំអាចការបងមិនមកខ្ញុំនៅមួយថ្ងៃបានអត់បង បាទករណីថ្មីទៀតបងប្អូនគឺករណីប្តីតាមទាន់ប្រពន្ធមានសហាយបងប្អូនបាទនេះបាទសាកសួរគាត់ទាំងអស់គ្នាបាទបងប្រុសបាទអនឯងត្រូវជាប្តីឬទៅជាសហាយ ខ្ញុំសហាយបង សហាយហើយស្អីគេនេះ អឺនេះប្រវិចកៅអៅហើយនេះអង្គ អង្គ បាទ បាទបងប្អូនឥឡូវមានអង្គបាទមានអង្គហ្នឹងកម្រងនឹងប្រុងមកមិននៅមួយគេ និយាយរួមទៅខ្ញុំមុនដំបូងថាគាត់ច្បាស់ហើយបងមើលគាត់ថាគាត់ឃើញ Facebook គាត់ share single ស៊ីងអីចឹងណាបង ស៊ីកល បាទ set set ចឹងគាត់ថាខ្ញុំ reply chat គាត់ចឹងណា អើ បាទញ៉ាំគ្នាចុះឡើងចុះឡើង ឡើងឡើង បាទពេលហ្នឹងខ្ញុំអត់មានការងារធ្វើដែរ អ่า អត់មានការងារធ្វើដែរខ្ញុំសួរគាត់ថានៅមួយណាគេនៅមួយណាគេគាត់ថានៅមួយម្នាក់ឯង នៅម្នាក់ឯង បាទហើយក៏គាត់ប្រាប់ខ្ញុំថាបើអត់ទាន់មានការងារធ្វើអីចឹងទៅមកនៅមួយខ្ញុំសិនក៏បានដែរចាំខ្ញុំជួយរកការងារធ្វើគាត់អ្នកនិយាយបង អើហើយវិញកវិញកវិចអីមកនៅផ្ទះគេចឹងទៅ បាទវិញក ដល់ពេលចុងក្រោយប្តីគេអត់តាន់ បាទខ្ញុំអត់ដឹងថាគាត់មានប្តីផងបង អីប្តីគេមានធ្វើបាបអីខ្លះហ៎ អូប្តីគាត់ចិត្តធေါ်បងប្តីគាត់ចិត្តធေါ်បាទ ចាប់ប្តីណាបាទបងប្រុសអូនសុំទូទេមើលបងថៃជាប្តីហ៎ បាទបាទប្តី ហើយតាមទាន់ប្រពន្ធមានសហាយហ្នឹងរយៈពេលប៉ុន្មានដងហ៎ ខ្ញុំសង្ស័យច្រើនដងហើយប៉ុន្តែថ្ងៃហ្នឹងបានអ្នកចិត្តខាងគេប្រាប់ថាប្រពន្ធខ្ញុំនាំប្រុសមកចូលដល់បន្ទប់ ចូលប្រុសបន្ទប់ បាទ ហើយ ដល់អញ្ចឹងខ្ញុំនាំនៅបើកឡាននៅគេនៅខេត្តដល់អញ្ចឹងខ្ញុំជិះកង់3មកមកដល់ហ្នឹងមកដល់ឃើញស្បែកជើងពីរគូគោះទ្វារទៅអត់ព្រមបើកទ្វារខ្ញុំដាល់ផាំង ដល់ទ្វារបាំង អត់ដល់ទ្វារទេ បែ វាយកុងតឺន័រ ទៅវាយកុងតឺន័រ បាទ វាយកុងតឺន័របាទ ឥឡូវកន្លាប់មកទូហើយ ត្រឡប់មកទូហ៎ បាទ បាទប៉ាបងសុំទូទេមើលនេះហើយមានដឹងថាមានបានតំណាក់តំណឹងអីស៊ីជម្រៅគ្នាជ្រើជាងហ្នឹងហ៎ ខ្ញុំអត់ដឹងទេគេតាមតន់មកឃើញនៅហ្នឹងនឹងពីរនាក់មក ប៉ាប៉ាឯងបងនេះបងសួរទីមើលឯងមានបានជ្រុលខ្លួនជ្រុលប្រានមួយគេអត់ អត់ទេខ្ញុំនិយាយទៅខ្ញុំអត់បានទេបងដេកពីថ្ងៃបានទេ ដេកពីថ្ងៃបានអីអា ខនខនអោប បានអោប បាទបាទបាទ មានសន្យាមួយគេទេ អូមានសន្យាថាខ្ញុំខនដេកអោប សន្យាគេអោប បាទ ហេអាបានខូចទៅខូចដែរឯង គាត់ដេកដេកមួយគ្នាពីរបីថ្ងៃដេកអោបអញជឿ អាបើគេមិនជឿឯង ខ្ញុំមិនដឹងនិយាយថាម៉េចដែរបើគាត់ជឿបង គេអត់ជឿណា បាទ អើយអាបើឥឡូវបងបងប្រុសឥឡូវបើប្រពន្ធមួយថ្ងៃអញ្ចឹងណាបងឯងនៅទទួលយកវិញបានអត់ ខ្ញុំអត់យល់បងអត់យល់ទេ ស្រួលទេបងឯង អត់ទេអត់ទេខ្ញុំអត់យល់ទេព្រោះមកឃើញភ្នែកចឹងហើយខ្ញុំយកតកូននេះយកតកូន តកូនណា ហើយដិតតែមេដៃខ្ញុំខ្ញុំទៅខ្ញុំអត់យល់ទេ អើយមីអូនឥឡូវនេះប្តីព្រមប្តីមិនដៃណៃគេយកតកូនណៃគិតមិនឥឡូវ បើ គេយកណៃ បើគាត់មិនយកខ្ញុំយកសង្សារខ្ញុំទៅ យកសង្សារវិញ ចា អើគេមិនយកយកសង្សារអាបងប្រុសនេះឥឡូវគេថាប្តីគេអត់យកគេយកណៃណាណៃប្រាប់ទទួលទេបើ យកមិនកើតបងបើគាត់មានប្តីណា មិនប្តីណា បាទយកអត់កើតទេខ្ញុំសុខចិត្តទៅទៅផ្ទះខ្ញុំវិញ ទៅផ្ទះវិញណា បាទបាទ ឥឡូវគេអត់យកទេបើអើយបើ បើគេមិនយកខ្ញុំខ្ញុំម្នាក់ឯងទៅខ្ញុំម្នាក់ឯងតទៀតទៅ អាហ្នឹងហើយច្រើនពេកឯកាចឹងហើយឃើញទេអេអាណិតតាបងប្អូនអាណិតអាណិតតាបងប្រុសនេះបាទខំវិចបាទវិចទាំងកវិចវិចទាំងកហើយបើជុលអង្គហ្នឹងមិនបាទឲ្យអូននឹងដាប់បាយមកណា ឲ្យគាត់ស្អីបើគាត់អត់មានឆ្នាំងដាំបាយ អត់មានឆ្នាំងប្រហែលទេបាទឥឡូវអាបងប្រុសនេះក៏វាវិចវិចទៅផ្ទះហើយហើយមីអូននេះក៏ប្តីក៏ឡើងយកអើហើយឥឡូវសង្សារក៏វិចក៏វិចទៅផ្ទះមានកមានអីអានេះបាទ អត់ទេខ្ញុំខំឲ្យបែបមិនដំបងមកគាត់ច្បាស់លាស់វិញខ្ញុំ អាស្មាគេច្បាស់លាស់ បាទ single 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 ឥឡូវខ្ញុំទៅលាទៅណាបង អឺតាតាតាសុខសប្បាយ ថ្ងៃប្តីគាត់ចិត្តចិត្តធေါ် អាតំណាងហើយគេអត់វាយឯង បាទមក តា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  អរគុណច្រើនបង បាទបងប្អូន លាទៅណាបងណា បាទបងប្អូនឥឡូវអាបងប្រុសនេះបានវិចក៏វិចទៅហើយបាទហើយមីអូននោះក៏ក៏ប្តីលែងបាទអើយបាទពុកម៉ែបងប្អូនណារឿងវាអញញ៉ៃអញចឹងបាទក៏មិនដឹងធ្វើម៉េចដែរបាទណាតាបងប្រុសនេះបងប្អូនបាទមានកវិចមានកយថាគេច្បាស់លាស់គេច្បាស់លាស់ដល់ពេលមកវាក់អើប្តីគេមានឥឡូវវិញកទៅវិញហើយមកពីប៉យប៉ែតបាទអរគុណបាទបងប្អូនបាទរឿងឥឡូវវាប្លែកប្លែកបាទជំរាបលាអូនអើយអូនអូនឯងមានគេណាល្អប្រើណាយកបងមកប៉មបើ ម៉ែម៉ែរយគេ គេគេណាមកអបឲ្យល្អប្រើទេមកណាដល់យកសារព័ត៌មានជាប់ចកេះ តែអីចុះទៅគេ អឺធ្វើដូចអត់ដឹងបងដល់យកព័ត៌មានទៅយប់ទៅថ្ងៃអត់ដឹងអីចុះ ហើយជាប់មួយថ្ងៃអីចុះ ជាប់3 4ថ្ងៃហើយនៅគាំងពេញហ្នឹងហើយនេះ ឥឡូវឥឡូវចាំទិញយកគេឲ្យ អឺយ៉ាល្អប្រើមកយ៉ាលេខ1ដាក់ភ្លាមបាត់ភ្លាមមក អ្នកបងល្អជាងគេហើយតោបខ្ញុំគឺដាក់លក់ដាច់ជាងគេហ្មង គេគេអូន គេយិនសិនចាំងធា យ៉ាងទៀត ចាជាប់ចកេះក្រិចថ្លោះស្លាកដៃស្លាកជើងបិទបានទាំងអស់ឈឺក្បាលអីក៏បិទបានដែរបង ហើយចូលបងតហៃយប់ប្រលប់អីយើងដើរយកព័ត៌មានមួយដេកអីនោះ បានតាបងដកតាមកស្លឹកមកយកមកហិតមកស្វាងចេះដូចគេបេះចឹងហើយជាពិសេសអ្នកលេងកីឡាលេងបាល់លេងអីថ្លោះដៃថ្លោះជើងស្លាកដៃស្លាកជើងជាប់ចកេះជាប់កអី បានទាំងអស់ ជុំត្រូវមួយអ្នកកីឡាទៀត ចា អូមកមកមកអរគុណអរគុណអូនណា លើមកយកប្រអប់ហ្នឹងហ្មងទៅ ទេលុយកាក់ឲ្យចាំបងយកតាពុំមានឲ្យខ្ញុំចា អីទេបងអីទេ អឺអរគុណអូនអរគុណ ចាអរគុណច្រើនណាស់បង អឺ បងសារព័ត៌មាននិយាយថាឥឡូវខ្ញុំឯកាបងមិនម៉ែខ្ញុំនៅមួយថ្ងៃបានអត់បង អេចុះប្តីសង្សារនោះបែកគ្នាហ៎ គេគេលែងយកខ្ញុំវិញឯណា អាគេលើយកឲ្យដឹង ឥឡូវខ្ញុំសុំនៅមួយបងសារព័ត៌មាន អូអត់អូនអត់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 ចូលឡាយអញដែរលើទៅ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 អេបកាច់យកសង្សារផងប្តីផងដល់ពេលគេរត់ចោលអស់មកចង់ជឿសារព័ត៌មាន បងប្អូនគួរតែមានកៅអីយិនសិនយ៉ាងធៀទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកັບសរសៃគៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខបាទគ្រុនផ្ដាសាយស្រឿងសៃក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអីយិនសិនយ៉ាងធៀបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអីយិនសិនយ៉ាងធៀបានទូទាំងប្រទេស។